អនុញ្ញាតគ្រប់ជំរាបសួរស្រីស្រស់កំឡោះសង្ហាអំពីលោកយីលោកតាពិសេសបងប្អូនស្រឡាញ់បច្ចេកវិទ្យាវត្តឡប់មកកាន់វិលវ៉ាន់ថេកថ្ងៃនេះយើងទៅនិយាយអំពីក្រុមហ៊ុន Nokia វិញម្ដងហើយថ្មីៗនេះ Nokia បានប្រកាសចេញជាផ្លូវការនៅវត្តមាន smartphone ចំនួនថ្មីរបស់ខ្លួនមានឈ្មោះថា Nokia X100 5G និង tablet ចំនួនថ្មីដែលមានឈ្មោះថា Nokia T20មុននឹងទៅនិយាយអំពី spec របស់ smartphone ចំនួនថ្មីរបស់ Nokia នេះសូមបងប្អូនអ្នកមកថ្មីមិនទាន់បានជួយចុចសាប់នឹងជួយចុចសាប់នឹងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងហើយបងប្អូនអ្នកចាស់ជួយ like និង comment ម្នាក់មួយម្នាក់ពីរផងបើយើងនិយាយដល់ក្រុមហ៊ុនទូរស័ព្ទដៃ Nokia របស់ប្រទេស Finland អ្នកណាក៏ស្គាល់អ្នកណាក៏ដឹងដែរវាល្បីល្បាញតាំងពីសេរីចាស់ចំនួនតាទូរបស់ខ្ញុំហើយការខ្ញុំនៅវ័យកុមារមានតា Nokia N71 ប្រើគឺញ៉ែស្រីបាច់ខ្ទិះពេញនឹងទៅហើយសម្រាប់ទូរស័ព្ទដៃរបស់ Nokia គឺជាទូរស័ព្ទដៃដែលធន់ខ្លាំងក្នុងការធ្លាក់គឺបោកផងផាំងនៅពេលដែលខឹងជាមួយសង្សារនៅពេលដែលឆ្លោះទាស់តែងប្តីប្រពន្ធគឺមិនខូចនោះទេវាពិតជា smartphone ដែលធន់ខ្លាំងមែនទែនរឹងជាងដុំអិតទៅទៀតកាលពីកំឡុងទសវត្សរ៍ឆ្នាំ90ជាងមកដល់ឆ្នាំ2000ជាង Nokia គឺជាស្ដេចនៃក្រុមហ៊ុនលក់ទូរស័ព្ទដៃនិងលក់ដៃខ្លាំងបំផុតហើយវាទទួលបានការចាប់អារម្មណ៍ខ្លាំងប៉ុន្តែក៏ត្រឹមឆ្នាំ2010មកទល់បច្ចុប្បន្នក្រុមហ៊ុនបច្ចេកវិទ្យាផ្សេងៗដូចជាចិនកូរ៉េនិងអាមេរិកគឺស៊ីដាច់ក្រុមហ៊ុននេះតែម្ដងគេធាក់ Nokia ទម្លាក់ទឹកសឹងថាងើបពីភពមិនរួចតទៅសោះខ្ញុំអត់យល់ដែរ Nokia គិតអ្វីបែរជាបណ្ដោយឲ្យខ្លួនឯងនឹងចាញ់ក្រុមហ៊ុនចិនទៅនឹងរះថ្មីគិតអីក្នុងខ្លួនគិតអីក្នុងខ្លួនខាបើយើងបែរមកមើលក្រុមហ៊ុន LG ដែលធ្លាប់ជាក្រុមហ៊ុនយក្សក្នុងការលក់ smartphone ប្រកួតប្រជែងជាមួយនឹង Nokia ដែរប៉ុន្មានឆ្នាំចុងក្រោយនេះ LG ផលិត smartphone ល្អល្អខ្លាំងមែនទែនរឿងក៏ស្អាតប្រណិតប៉ុន្តែតម្លៃរៀងថ្លៃហើយឆ្នាំនេះក្រុមហ៊ុន LG បែរជាត្រូវបរាជ័យក្នុងការលក់ smartphone និងផលិត smartphone គេបានធ្វើការបិទក្រុមហ៊ុនលក់ smartphone របស់គេជាផ្លូវការអញ្ចឹង LG រៀបទៅហើយនៅឡាយក្រុមហ៊ុន Nokia ដែលប្រងើកកន្តើយមិនមាន smartphone ល្អល្អចេញលក់ដើម្បីប្រកួតប្រជែងជាមួយនឹងក្រុមហ៊ុនផ្សេងៗដូចជាក្រុមហ៊ុនចិនអាមេរិកនិងក្រុមហ៊ុនកូរ៉េ Samsung អញ្ចឹងខ្ញុំគិតថាអនាគតទៅ Nokia ប្រកាសជាត្រូវខ្សែធននឹងធ្វើការបិទក្រុមហ៊ុនដោយក្រុមហ៊ុន LG មិនខាននោះទេវាជាចំណុចសេតខ្លាំងមែនទែនសម្រាប់បងប្អូនដែលជា fan របស់ N7 ឥឡូវយើងទៅមើលអំពី tablet ដែលត្រូវប្រកាសចេញចំនួនថ្មីរបស់ក្រុមហ៊ុន Nokia គឺ Nokia T20 tablet 4G វាគឺជា tablet ដែលមានរូបរាងមិនសូវជាស្អាតកម្លាំងម៉ាស៊ីនមិនសូវជាខ្លាំងនិងមិនសូវជាមានភាពប្រណិតដោយ tablet ក្នុងក្រុមហ៊ុន Android ផ្សេងនោះទេអញ្ចឹងនិយាយរួមទៅវាជា tablet កម្រិតថាវិការតម្លៃ200ដុល្លារស្ដាងប៉ុណ្ណោះវាមិនសូវជាមានចំណុចល្អច្រើននោះទេសម្រាប់អ្នកប្រើប្រាស់សម្រាប់អេក្រង់របស់វាវាមានអេក្រង់ប្រភេទ IPS ទំហំ 10.4 inch ប៉ុន្តែវាបានជាមួយនឹងកម្រិតបង្ហាញអេក្រង់ដល់ 2K និងមានសមាមាត្រអេក្រង់ 5:3 ratio ប៉ុន្តែហ្គេមជាមួយអេក្រង់របស់វាគឺនៅសល់ធំមែនទែនវាមិនមានវងភាក់ស្អាតដូច tablet ក្នុងក្រុមហ៊ុន Apple និងក្រុមហ៊ុន Android ផ្សេងៗនោះទេសម្រាប់កម្លាំងម៉ាស៊ីនវារត់នៅលើ Android 11 chipset ប្រភេទ Unisoc T610 12 nanometer មាន Internet 4G CPU Octa-Core ល្បឿន 1.8 GB ជាមួយ GPU ប្រភេទ Mali G52 អញ្ចឹងកម្លាំងម៉ាស៊ីននេះវារៀងស្ទើរវាមិន smooth cop សម្រាប់ការលេងហ្គេមនិងការអូសឯកសារផ្សេងៗនោះទេសម្រាប់RAM របស់វាវាមានទំហំ RAM 2ប្រភេទគឺ 3.4 GB ជាមួយនឹង storage គឺ 32 និង 64 GB ប៉ុណ្ណោះប៉ុន្តែវាមានរន្ធសម្រាប់បន្ថែម memory ខាងក្រៅនិងអាចប្រើប្រាស់ SIM បានចំនួន1សម្រាប់ tablet នេះវាមានថ្មទំហំ 8200 mAh ប៉ុន្តែល្បឿនសាកថ្មយុទ្ធដោយអណ្ដើកត្រឹមតែ 15 W ប៉ុណ្ណោះវាមានកាមេរ៉ាខាងក្រោយ 8 MP និងខាងមុខទំហំ 5 MP សម្រាប់ធ្វើការថតនិង selfie សម្រាប់លក្ខណៈសម្បត្តិរូបរាងរបស់វាបើយើងប្រៀបធៀបជាមួយនឹង tablet ក្នុងក្រុមហ៊ុន iPad និងក្រុមហ៊ុន Android ជាច្រើនគឺវាគ្មានសមត្ថភាពទៅហក់ឈោងតោងគេនោះទេវាចាញ់គេដាច់តែម្ដងឥឡូវយើងបង្វែរអារម្មណ៍មកមើល Nokia ចំនួនថ្មីដែលគ្រោងប្រកាសចេញជាផ្លូវការរបស់ Nokia នៅពេលឆាប់ៗខាងមុខនេះវាគឺជា Nokia X100 5G ជាមួយនឹងរូបរាងដ៏ដាលដូច Nokia X10 X20 កាលពីចំនួនមុនៗដែរកាមេរ៉ាខាងក្រោយជាប្រភេទកងរង្វង់លូដែលមានកាមេរ៉ា sensor ចំនួន4គ្រាប់ហើយថ្ងាសខាងក្រោមអេក្រង់របស់វានៅសល់ធំអាចចតយន្តហោះបាន10គ្រឿងចតគោយន្តបាន20គ្រឿងនិងចតឡានក្រុងបាន30គ្រឿងអញ្ចឹងវាមិនមានថ្ងាសស្រឡះស្អាតដូច smartphone នៅពេលបច្ចុប្បន្ននោះទេក្នុងក្រុមហ៊ុនផ្សេងៗសម្រាប់អេក្រង់របស់ Nokia X100 5G វាមានអេក្រង់ប្រភេទ IPS ជាមួយនឹងទំហំ 6.6 inch
resolution Full HD Plus និងល្បឿនអេក្រង់ត្រឹម 90Hz ប៉ុណ្ណោះហើយជាប្រភេទកញ្ចក់ Corning Gorilla Glass ចំនួនទី3វារត់នៅលើ Android 11ជាប្រភេទ Qualcomm Snapdragon 480G ទំហំ 8nm ជាមួយ CPU Octa-Core ល្បឿន 2GHz និង GPU ប្រភេទ Adreno 619អញ្ចឹងកម្លាំងម៉ាស៊ីននេះវាជាកម្លាំងម៉ាស៊ីនបង្គួរវាមាន RAM ទំហំ 6GB ជាមួយ Storage 128GB និងមានកន្លែងសម្រាប់បន្ថែម Memory ខាងក្រៅហើយអាចប្រើប្រាស់ SIM បានចំនួន2បើយើងក្រឡេកមកមើលផ្នែកទាំង4របស់វាខាងក្រោយវាមានការ Design ទម្រង់កាមេរ៉ាបែបរង្វង់លូជាមួយនឹង Lens Size ចំនួន4គ្រាប់កាមេរ៉ាគោលទំហំ 48MP ជា Lens Wide ទី2 5MP ជា Ultra Wide ទី3និងទី4ទំហំ 2MP ថតវីដេអូកាមេរ៉ាក្រោយកម្រិត 4K 30 Frame ហើយកាមេរ៉ាទំលុះអេក្រង់ខាងមុខមានទំហំ 16MP ថតវីដេអូបាន 1080 និង 30 frame វាបំពាក់ជាមួយរន្ធសាកថ្មប្រភេទ Type C រន្ធដាត់កាស 3.5 mm ជាមួយនឹង speaker តែមួយគ្រាប់ខាងក្រោមនោះទេហើយសម្រាប់ខ្នងខាងក្រោយរបស់វានឹងគឺមិនមែនជាប្រភេទកញ្ចក់នោះទេជា plastic អញ្ចឹងវាមិនសូវជាទំនើបខ្លាំងក្នុងការក្រឡេកមើលនោះទេថ្មរបស់វាគឺទំហំ 4170 mAh ប៉ុន្តែល្បឿនសាកថ្មមិនលឿននោះទេបានត្រឹមតែ 18 វ៉ាត់អញ្ចឹងយើងសាកមិនសូវជាលឿនប៉ុន្តែថ្មរបស់វាប្រហែលជាកាន់បានយូរយើងដឹងហើយទូរស័ព្ទដៃរបស់ Nokia មួយមួយគឺថ្មកាន់ភ្លើងបានយូរខ្លាំងមែនទែនដូចជា Nokia N7 របស់អ្នកម្ដាយរបស់ខ្ញុំប្រើប្រាស់ញ៉ែស្រីតាំងពីក្បាលប្រឡប់រហូតដល់ពាក់កណ្ដាលយប់គឺអស់ថ្មត្រឹមតែមួយកាំប៉ុណ្ណោះអញ្ចឹងវាកំដរសម្រាប់សុភាពបរោះដែលនិយមញ៉ែស្រីតាមរយៈការ call តាមលេខទូរស័ព្ទដៃអញ្ចឹង Nokia គឺជាជម្រើសល្អបំផុតបាទវាស៊ីថ្មតិចសេវាខ្លាំងនិយាយស្ដាប់គ្នាច្បាស់បានល្អមិនក្ដៅអញ្ចឹងវាផាសុខភាពមែនទែនសម្រាប់អ្នកដែលមានសង្សារលើកដំបូងអ្នកនិយមក្នុងការញ៉ាយស្រីបើយើងក្រឡេកមកមើលលក្ខណៈសម្បត្តិរបស់ smartphone Nokia យើងដឹងហើយពីមួយស្រីទៅមួយស្រីនឹងវាដូចជាពិបាកក្នុងការទប់ទល់ជាមួយនឹងក្រុមហ៊ុនចិនខ្លាំងមែនទែនបាទមួយរយៈនេះ Xiaomi ធ្វើការអុកឡុកបច្ចេកវិទ្យា smartphone បច្ចេកនៅ smartphone ល្អល្អគឺអុកឡុកមែនទែនបាទ Nokia គ្មានសង្ឃឹមថាអាចយកឈ្នះក្រុមហ៊ុនចិនដូចជា Oppo Vivo Realme Xiaomi បាននោះទេអញ្ចឹងក្រុមហ៊ុនអាមេរិកដូចជា Google និង Apple ក៏កំពុងតែដំឡើងសាច់ដុំក្រុមហ៊ុនចិនក៏កំពុងតែធ្វើការបញ្ចេញ smartphone មិនដាច់រដិជាប់គ្នាដោយទឹកហូរក្រុមហ៊ុន Samsung ក៏ព្យាយាមបញ្ចេញបច្ចេកវិទ្យាថ្មីៗអញ្ចឹងក្រុមហ៊ុន Nokia ដែលជាក្រុមហ៊ុនស្រីចាស់តែគ្មានបច្ចេកវិទ្យាខ្លាំងនឹងគេពិបាកក្នុងការធ្វើចម្បាំងធ្វើសង្គ្រាមជាមួយក្រុមហ៊ុនផ្សេងៗណាស់អញ្ចឹង Nokia ប្រហែលជាពិបាកក្នុងការងើបឡើងវិញណាសម្រាប់ការលក់ smartphone របស់ខ្លួនអញ្ចឹងប្រហែលជាពេលអនាគតអាចនឹងក្រុមហ៊ុន Nokia នឹងត្រូវខ្វាយធនរលំរលាយដួលទីងតែម្ដងអញ្ចឹងខ្ញុំគិតថា Nokia អាចនឹងត្រូវខ្វាយធននិងធ្វើការបោះជើងមិនខុសពីក្រុមហ៊ុន LG នោះទេ